អ្នកតំណាងជនជាទីមេត្រីដើម្បីឆ្លើយតបទៅនឹងការអំពាវនាវរបស់សម្ដែងនាយុរដ្ឋមន្ត្រីនៃកម្ពុជាពាក់ព័ន្ធទៅនឹងកបំណងនៅក្នុងការកម្ចាត់មីនអាយអា២ទឹកដីនៃប្រទេសកម្ពុជានោះនៅពេលនេះការកបាត់ក្រហមកម្ពុជារួមជាមួយនឹងអញ្ញាធរកម្ពុជាគ្រប់ក្រងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការដីសាមិនបានចោះអនុសាសនានិកាយយកយល់គ្នាស្ដីអំពាវនាវសកម្មភាពនៃការបោះសម្អាតមីននៅកម្ពុជាដែលបានប្រព្រឹត្តទៅនៅថ្ងៃទី7ខែ កក្ដដាឆ្នាំ2022 ឆ្លើយតបតាមការអំពាវនាវរបស់សម្តេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាកាកបាតក្រហមកម្ពុជានិងអាជ្ញាធរកម្ពុជាគ្រប់ក្រងសកម្មភាពគំចាត់មីននិងសង្គ្រោះជនពិការដោយសាមមីនគឺអាជ្ញាធរមីនបានចោះអនុសាសរណៈយកយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការបោសសម្អាតមីននៅកម្ពុជាដោយកាកបាតក្រហមកម្ពុជាបានប្រគល់ថវិកាចំនួន2លានដុល្លារជូនដល់អាជ្ញាធរមីនដើម្បីចូលរួមជាជលនាជាតិឈ្មោះតរុកសូនក្របមីននៅឆ្នាំពី 25តាមរយៈគម្រោងសម្ដេចឯកសម្រាប់សកម្មភាពមីនក្រមមូលបတ်ផ្ដាល់ដៃសវត្ថភាពបង្កើតស្ណាមញញឹម ពិធីចោស្សអនុស្សារណៈនឹងប្រគល់ថវិកានេះបានប្រព្រឹត្តទៅនៅថ្ងៃទី7ខែកក្កដាឆ្នាំ2022នេះនាយទីស្នងការគណ្ដាលកកបាត់ក្រហមកម្ពុជាក្រុមវត្តមានលោកស្រីកតេបណ្ឌិតអុកម៉ាលីអគ្គហេរញ្ញិកកកបាត់ក្រហមកម្ពុជានិងលោកទេសរដ្ឋមន្ត្រីល ুই ធុចអនុប្រធានទី1អាញាថូមីនក្នុងឱកាសនោះលោកស្រីកតេបណ្ឌិតបានពំនាំប្រសាះរបស់សម្ដេចកតេប្រធិបណ្ឌិតបូរ៉ានីហ៊ុនសែនប្រធានកកបាត់ក្រហមកម្ពុជាដែលបានផ្ដាំផ្ញើសួរសុខ តុកនឹងថ្លែងអំណរគុណចំពោះអញ្ញាថូមីនដែលតែងតែផ្ដល់ថាវិការជួនកកបាត់ក្រហមកម្ពុជាចាប់តាំងពីឆ្នាំ2016រៀងមកសម្រាប់អនុវត្តការងារលើកម្ពុជាយុទ្ធិដឹងពីមីននៅតាមខេត្តកោដៅចំនួន4គឺ ខេត្តឧដុង្គមិញជ័យប្រាវិហិបពោធិសាត់ក្នុងខេត្តបន្ទាយមិញជ័យក្នុងនោះឆ្នាំ2016ដល់ឆ្នាំ2020ថវិកាចំនួន80លានរៀលឆ្នាំ2021ថវិកាចំនួន46លានរៀលនិងឆ្នាំ2022នេះថវិកាចំនួន30លានរៀលលោកស្រីកតេបណ្ឌិតអុកម៉ាលីបានក៏បញ្ជាក់ថាចំពោះលទ្ធផលនៃការអនុវត្តកម្មងារតាមកន្លែងខេត្តទាំង4ខាងលើនេះការកបាត់ក្រហមកម្ពុជាសម្រាប់បាននឹងការអបរំសັບស្ាយអំពីមិញ ນາជាតិផ្ទុះពីសង្គ្រាមដល់ប្រជាប្រដ្ឋចំនួន83668នាក់ក្នុងនោះស្រីចំនួន52193នាក់និងកុមារចំនួន34525នាក់បានផ្ដាល់អํานວຍមនុស្សធម៌ដល់ជនរងគ្រោះដសាមិនសំណោជាតិផ្ទុះពីសង្គ្រាមចំនួន412នាក់និងបានផ្ដល់នៅប្រាក់កម្ចីខ្នាតតូចគ្មានការប្រាក់ជូនដល់ប្រជាប្រវត្តចំនួន926គ្រួសារក្នុងនោះគ្រួសារ មានពិការភាពចំនួន278គ្រួសារ លោកស្រីកតេបណ្ឌិតបានកុបបញ្ជាផងដែរថាក្នុងការចូលរួមកាត់បន្ថយបញ្ហាមិននៅកម្ពុជាសម្តេចកតេប្រិបបណ្ឌិតបារ៉ានីហ៊ុនសែនបានផ្ដល់អនុសាសន៍ដល់គ្រប់សាខាកាកបាទក្រហមកម្ពុជាទាំង25រាជធានីខេត្តឲ្យចូលរួមໃນក្នុងការអបរំសបផ្សាយជាប្រចាំដើម្បីលើកកម្ពស់នៅការយល់ដឹងអំពីមិននិងយុទ្ធភ័ណ្ឌបន្តផ្ទុះនេះផងដែរជាកិច្ចឆ្លើយតបលោកទេសរដ្ឋមន្ត្រីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចឯកហ៊ុនសែនបៃតង សាន្តិភាពដែលបានប្តួយបដិបដាមឲ្យមានចលនាជាតិឈ្មោះតរុកសូនក្របមីនក្នុងឆ្នាំ2025និងសម្តេចកតេប្រិបបណ្ឌិតបរណីហ៊ុនសែនមេដំមនុស្សធម៌ដែលបានឧបត្ថម្ភថវិកាចំនួន2លានដុល្លារអាមេរិកសម្រាប់ចូលរួមនៅក្នុងសកម្មភាពរបស់សម្អាតមីននៅកម្ពុជាយើងលោកទេសរដ្ឋមន្ត្រីក៏បានជារៀបជូនអំពីសមត្ថផាននៅក្នុងសកម្មភាពរបស់ប្រតិបត្តិករសម្អាតមីនដែលនៅក្នុងរយៈពេលជាង30ឆ្នាំមកនេះបានធ្វើការរបស់សម្អាតមីនជាង26 រយគីឡូម៉ែត្រការ៉េកម្ពុជាគឺជាប្រទេសទី3នៅក្នុងចំណោមបណ្ដាប្រទេសដែលទទួលបានរងគ្រោះធ្ងន់ធ្ងរជាងគេដំឡូងបន្ទាប់ពីប្រទេសអ៊ីរ៉ាក់និងប្រទេសអាហ្វហ្គានីស្ថាន ក្នុងឱកាសនោះលោកទេសរមម ंत्री ក៏បានជារៀបជួនអំពីនីតិវិធីទាំង11ចំណុចនៃការងាររបស់សមអាដមីនស្របតាមស្តង់ដារសកម្មភាពកម្ចាត់មីននៅកម្ពុជាក្នុងការអនុវត្តកម្រងសម្តេចដេជោនាយរដ្ឋមន្ត្រីក្រៅមូលបတ်ផ្ដាល់ដីសវត្ថភាពបង្កើតស្នាមញញឹមសមជិររៀបផងដែរថានៅថ្ងៃទី3ខែកក្កដាឆ្នាំ2022សម្តេចដេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជានឹងជាប្រធានអាញាធិបតីបានសម្្រាចបង្កើតកម្រងសម្តេចដេជោ សម្រាប់សកម្មភាពមិនក្រោមមូលប័ត្រផ្ដាល់នៃសវត្ថិភាពបង្កើតស្នាមញញឹមក្រោមការដឹកនាំគ្រប់គ្រងនិងសម្របសម្រួលដោយអញ្ញាថូមីនដែលមានសម្តេចឯកជោជាប្រធាននេះបើតាមលោកទេសរដ្ឋមន្ត្រីលេថូចអនុប្រធានទី1អញ្ញាថូមីនកម្រងនេះបានការចេញពីការអំពើវិនិយោគរបស់សម្តេចឯកហ៊ុនសែនកាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2022នៅក្នុងទិវាមច្ឆាជាតិនៅតំបន់អាង ត្រពាំងថ្មខេត្តបន្ទាយមានជ័យនឹងជាថ្ងៃដកអស្ចារ្យមួយសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលការបោះសម្អាតមីនមានការចូលរួមគាំទ្រយ៉ាងផុសផុលពីកាកបាទក្រហមកម្ពុជាវិស័យឯកជននិងសប្បុរសជនក្រោមការដឹកនាំប្រកបដោយកិត្តិបណ្ឌិតរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីលោកតេសរមន្ត្រីលីធុចក្នុងនាមប្រជាជនកម្ពុជាទូទាំងប្រទេសក៏ដូចជាក្រសួងវិស័យសកម្មភាពមីនកម្ពុជាបានសម្ដែងនៅការដឹកគុណនិងកតញ្ញូតាធម៌ ពងគពពបុបផតជូនចំពោះសំដេចនាយរដ្ឋមន្ត្រីនិងសំដេចកិត្តិប្រិបបណ្ឌិតដែលតែងតែផ្តល់ភាពកក់ក្តៅនិងស្នាមញញឹមដល់ប្រជាពលរដ្ឋកម្ពុជាគ្រប់កាលៈទេសៈនិងទីកន្លែង